ปีថ្ងៃមិញនេះបងប្អូនប្រជាពលរដ្ឋបានចែកនៅរូបភាពប្រមាណសន្លឹកណែរូបភាពអីទេរូបភាពចង់ដឹងអីចា៎ចង់ដឹងសហការីបាទបង្ហាញជូនបងប្អូនប្រជាពលរដ្ឋមកខ្ញុំឃើញเพจមួយចំនួនខ្ញុំឃើញបងប្អូនមួយចំនួនគាត់ផ្សាយណាចា៎គាត់យកទៅផ្សាយក្នុងเพจរបស់គាត់ឬក្នុង ស្មានតែនៅសារ៉ាមរិចស្មានតែនៅលីហ្វូញ៉ាឬក៏លនដនឬក៏ទីណារົບអញ្ចឹងណាចា៎ប៉ុន្តែនៅពេលដែលមួយចំណងជើងឬក៏មើលឲ្យកាន់តែជាក់ចាំញាក់ចិញ្ចើមឃើញថាត្រូវបរិយាយវិញហ្នឹងព្រះបរមរាជវាំងនៃយើងសោះស្មានតែនៅទីណាចា៎អញ្ចឹងនៅពេលដែលមាននៅរូបប្រមាណសន្លឹកចែកបង្ហាញក្នុងសង្គម Facebook បងប្អូនប្រជាពលរដ្ឋគាត់បានបង្ហាញនៅអារម្មណ៍ក្រេតក្រោតការរិះគន់ជាខ្លាំង ដោយសារតែព្រះបរមរាជវាំងបងប្អូនជាពលរដ្ឋលោកដឹងហើយជាកន្លែងណាចាទីសក្ការៈកន្លែងព្រះមហាក្សត្រថៃក៏ជាតំបន់ភ្ញៀវទេសចរមួយដែរខ្ញុំចាំថានៅក្នុងប្រទេសថៃព្រះមហាក្សត្រឬក៏ទីកន្លែងសក្ការៈនានាក្នុងប្រទេសថៃគឺសំខាន់ជាងជីវិតរបស់ពលរដ្ឋថៃចាសំបីតែកដាស់ម៉ាសែន មកកមកបាតក៏គេអត់ហ៊ានដើរជន់ឬក៏ដាក់កន្លែងណាដែលជាការប្រមាថដល់ព្រះមហាក្សត្រប្រមាថដល់ជាតិប្រមាថដល់ពលឹងរបស់ព្រះបរោះប៉ុន្តែងាកមកបងប្អូនប្រជាពលរដ្ឋយើងវិញហាក់បីដូចជាភ្លេចនៅអ្វីដែលជាបណ្ដាំរបស់ដូនតាពីមួយជំនាន់ទៅមួយជំនាន់ពីមួយជំនាន់ទៅមួយជំនាន់ណា លោកហាក់បីដូចជាភ្លេចអស់ហើយនៅបណ្ដាំរបស់បុព្វបុរសចេះតែធ្វើឲ្យជាតិសាសផ្សេងផ្សេងលោកធ្វើការមាក់ងាយលោកធ្វើការរិះគន់មកលើជាតិសាសដល់កំសត់មួយនេះចា៎ប៉ុន្តែមុននឹងទៅដល់រឿងដ៏សែនស្អាតនេះក៏មិនភ្លេចផងដែរនៅម្ចាស់ឧបត្ថម្ភកម្មវិធី អរគុណតដល់អ៊ីនធឺណិតទូដេអ៊ីនធឺណិតឌីជីសម្រាប់អនាម័យអាំ5ដងខោទឹកនំខ្មែរអាំ5ដងដេរីឆាំបៀបៀទឹកបរិសុទ្ធអុកស៊ីហ្សែនអៃសឺបរិច្ចតមុកស៊ីធីកូស្តាកាហ្វេម៉ាស៊ីនចម្រោះទឹកពូជីរីយូគីទឹកក្រូចស៊ូហ្គាន់តាក់ស៊ីទំនើបផ្លេតអេនវ៉ាយនិងអេស៊ីអឹមជាអំដូរម្ដងម្ដងពីសាអង់គ្លេសនិងខេមអេចអររួមជាមួយនឹងប្រូវីដាទឹកបរិសុទ្ធដែលមានប្រភពមកពីខេត្តកំពតចា៎ ប្រូវីដាអរគុណផងដែរសម្រាប់មជ្ឈមណ្ឌលឧបត្ថម្ភកម្មវិធីហ្នឹងឧបត្ថម្ភមកខែចឹងខ្ញុំត្រូវទៅហូបរៀងរាល់ថ្ងៃឲ្យខាងមជ្ឈមណ្ឌលឧបត្ថម្ភគាត់ឃើញតែខ្ញុំអត់ហូបហ្នឹងក៏រឿងខ្ញុំចឹងខ្ញុំហូបហើយផងដែរយើងផ្សាយថាប្រូវីដាទឹកមានប្រភពពីខេត្តកំពតចឹងណាតោះទៅហូបខ្លួនឯងតើឆ្ងាញ់ណាស់ចាំប្រាប់បងប្អូនប្រជាពលរដ្ឋឲ្យគាត់ហូបតាមក្រោយចា៎អរគុណសម្រាប់ប្រូវី
ខ្ញុំបានរតនាឃើញជាមួយនឹងកញ្ញារាំងសីតើបងប្អូនអាចវិភាគបានទេថាបងបងខ្លះក៏ទនុយមួយឈុតសខ្មៅណាសមួយឈុតខ្មៅមួយឈុតតើលោកកំពុងតែធ្វើអីលោកកំពុងតែចាក់ទឹកដូងឬក៏លោកកំពុងតែដាក់ជីឲ្យស្មៅណាលោកកំពុងតែចាក់ជីឲ្យស្មៅឬក៏យ៉ាងណាអញ្ចឹងនៅពេលដែលយើងឃើញនៅរូបភាពមួយនេះឃើញនៅទិន្នភាពបែបនេះមានអារម្មណ៍ស្រណោះពុនពេកតែម្ដងដែលព្រះបរមរាជវាំងខ្មែរលាប់ជាមលុបដល់ត្រជាសម្រាប់ព្រះមហាក្សត្រនៃក្រុងកម្ពុជាពីអតីតរហូតដល់បច្ចុប្បន្នតែខណៈពេលនេះបានคลายទៅជាកន្លែងសម្រាប់បុគ្គលមួយចំនួនធ្វើនៅរឿងដែលមិនគប្បីកញ្ញារៀងស្អីណាបែរជាคลายទៅជាកន្លែងដែលបុគ្គលមួយចំនួនយកដើម្បីប្រើប្រាស់ណាសម្រាប់បន្ទោបងបន្ទោបងទៅវិញខ្ញុំដឹងថាបងតល់បងទ្រាំមិនបានប៉ុន្តែគួរតែដឹងថាអ្វីដែលយើងធ្វើហ្នឹងណាបើសិនជាជាតិអន្តរជាតិ
លោកមកតាមដានទស្សនាលោកថតទៅបង្ហោះតើបងម្នាក់ឯងជាអ្នកខ្មាស់គេឬក៏ប្រជាពលរដ្ឋទូទាំងប្រទេសជាអ្នកខ្មាស់គេខ្ញុំមិនរីគុណដើម្បីជន់ប្រលិចទេប៉ុន្តែសូមឲ្យបងប្អូនប្រជាពលរដ្ឋដែលឃើញរូបភាពនេះឲ្យគាត់គិតពិចារណាឡើងវិញណាឲ្យគាត់គិតពិចារណាឡើងវិញតើបង្គន់សាធារណៈនៅព្រះរាជាណាចក្រកម្ពុជាព្រះរាជាណាចក្រអច្ឆរិយៈគឺជារបងវាំងមែនសូមសួរបងប្អូនមួយចំនួនដែលលោកអត់គិតចាំកន្លងទៅយើងបានធ្វើរឿងជាច្រើនបងប្អូនមួយចំនួនតូចដែលលោកអត់គិតណាលោកបានធ្វើរឿងជាច្រើនឲ្យជាតិរបស់យើងខ្វះគេដូចជាការលួចចម្លងនៅស្នាដៃនិពន្ធរបស់គេទាំងដល់យកមកច្រៀងយើងខ្មាស់គេច្រើនលើច្រើនសារឲ្យបងប្អូនតើយើងនៅតែបន្តកម្មភាពដរដែលដរដែលឲ្យយើងខ្មាស់គេជាបន្តបន្តឬក៏យ៉ាងម៉េចណាឬក៏យ៉ាងម៉េចចឹងនៅពេលដែលសកម្មភាពនេះបានបង្ហាញឥឡូវនេះបងបងទាំងអស់នេះគាត់ធ្វើអញ្ចឹងខ្ញុំជឿជាក់ថាគាត់កំពុងតែឈរបន្ទោបងឬក៏ឈរនំបងអួតភ្ញៀវជាតិនិងអន្តរជាតិថារាងគាត់ស្អាតណាគាត់ស្លីមហើយគាត់ចង់បង្ហាញថាស្រុកខ្មែររហូតមកដល់ឆ្នាំ2018នេះគ្មានបង្គន់អនាម័យឬក៏យ៉ាងម៉េចក្នុងរូបភាពមួយនេះអត្តន័យខ្លឹមសារជាច្រើននៅក្នុងរូបភាពមួយនេះណាចឹង TNM មិនមែនជាស្ថានីយ៍កាន់បកនយោបាយណាមួយទេមិនមែនជា TNM របស់ LDP មិនមែនជា TNM របស់ CNLP ឬក៏មិនមែនជា TNM របស់ CPP ដែរប៉ុន្តែនៅពេលដែលយើងឃើញអ្វីដែលមិនគួរលើកយកមកជម្រាបជូនបងប្អូនប្រជាពលរដ្ឋសួរថាតើកញ្ញារាំងសីខ្ញុំរតនាលើកយកមករឿងនេះមកជម្រាបមកហែកមកផ្សាយឲ្យបងប្អូនដឹងធ្វើអីមិនក៏មិនជួយលាក់គ្នាទៅណាចា៎កុំឲ្យមតិអន្តរជាតិគេឃើញយកទៅផ្សាយគេខ្មាស់គេប៉ុន្តែពេលខ្លះណាបងប្អូនប្រជាពលរដ្ឋចង្អេអូមិនមែនចង្អេទេដំរីมันអាចយកចង្អេបាំងបានទេចា៎ដំរីងាប់ប៉ុណ្ណានេះតែយើងអាចយកចង្អេបាំងបានអត់អញ្ចឹងបើសិនជាបងប្អូនប្រជាពលរដ្ឋអ្នកស្រែចម្ការលោកមកពីសុកស្រែលោកអត់ដែរស្គាល់ភ្នំពេញទេហើយក៏លោកបានឃើញវាំងណាតាមទូរទស្សន៍ឬតាមប្រព័ន្ធផ្សព្វផ្សាយផ្សេងផ្សេងប៉ុន្តែលោកអត់ស្គាល់ដឹងថាវាំងនឹងមកដល់ណាអញ្ចឹងទៅដោយសារតារិទ្ធនីព្រំពេញកន្លែងខ្លះហ្នឹងគឺតុបតែងគូស្អាតដូចព្រះបរមរាជវាំងអញ្ចឹងគាត់អាចច្រឡំចា៎ណាប៉ុន្តែនេះអត់ទេបើយើងកលេចឲ្យកាន់តែយូរកលេចឲ្យកាន់តែយូរទៅណាទើបដឹងថាផ្នត់គំនិតរបស់គាត់ហ្នឹងហាក់បីដូចជាអន់ជាងអ្នកស្រែទៅទៀតណាមនុស្សឯរបៀបហ្នឹងមនុស្សរបៀបហ្នឹងអញ្ចឹងដោយសារតែណាបាទដល់ពេលដែលខ្ញុំឃើញខមមិនរបស់បងកយច័ន្ទស៊ីគាត់បានផ្សាយថាថៃផ្សាយរួចហើយពិតឬមិនពិតបងកយច័ន្ទស៊ីបើសិនជាថៃផ្សាយរួចហើយមែនខ្ញុំមិនដឹងយកមកខ្ញុំទុកនៅណាទេមែនតើចា៎វាហាក់បីដូចជាទីបន្ថោកទៅលើដែលបរំរាជវាំងយើងមិនលើកដំកានព្រះមហាក្សត្រខ្លួនឯងហើយធ្វើឲ្យបរទេសយកនៅគំរូតាមបរទេសស្មើគឺថាងនៅកម្ពុជាស្រួលកន្លែងណាក៏អាចបន្តបងបានដែរបាទអញ្ចឹងមកគិតពីរឿងដែលបងកោចន្ទស៊ីថាថៃបានផ្សាយរួចហើយមែនគឺខ្ញុំពិតជាបាទមានអារម្មណ៍ថាអាម៉ាស់មុខមែនទេខ្ញុំអាសូរដល់ដួងព្រលឹងបុព្វបរិភ័ណ្ឌដែលលោកជាពូជអ្នកកសាងអង្គរដែលលោកខំទុកកែមរតកជាច្រើនមកឲ្យកម្ពុជាឬក៏មកឲ្យក្មេងជំនាន់ឆ្នាំ2018ប៉ុន្តែលោកអត់ចេះថែរក្សាទេចេះតែឲ្យគឺមើងងាយយើងម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតខ្ញុំទើបតែរំលឹកបើសិនជាដូចបងប្រុសកោចន្ទស៊ីថាអេថៃកផ្សាយមែនអញ្ចឹងគឺជារឿងអាម៉ាស់មួយទៀតហើយរបស់កម្ពុជា
ចឹងតាក់ទងជាមួយនឹងបញ្ហាវត្តនោមច្រាស់នេះផងដែរខ្ញុំគិតថាក្បែរក្បែរហ្នឹងដូចជាមានទេកញ្ញារៀងស្អីនៅម្ដុំក្បែរហ្នឹងហួរទៅមុខបន្តិចមានមង្គលសាធារណៈ2ចានៅមុខហាងបារាំងហាងPizza Company ចាមានមានមង្គលមានច្រើនចាដោយក្បែរវាមានក៏មានក្បែរណាPizza Company ក៏មានចាបើថាអត់ខាងណាអាចទៅដល់ផ្សារវិប្រៃក៏បានអត់ទេខ្ញុំជឿថាបើសិនជាគាត់សុំគេក្បែរក្បែរហ្នឹងក៏អត់មានរឿងផ្សាយដល់អាម៉ាស់មុខទាំងយើងទាំងគេអញ្ចឹងណាចាណាហើយយ៉ាងម៉េចបានជាគាត់ទៅអញ្ចឹងខ្ញុំចង់សួរគាត់ដល់នេះណាខ្ញុំចង់សួរមែនតែម្ដងខ្ញុំចង់សួរតែម្ដងអញ្ចឹងក្នុងនាមមកធានអង្គជាមជ្ឈមណ្ឌលសារព័ត៌មានណាមិនមែនយកនៅព័ត៌មាននេះដើម្បីតែដៀលទេប៉ុន្តែគ្រាន់តែចង់ឲ្យបងប្អូនប្រជាពលរដ្ឋគ្រប់គ្នាឃើញនៅទម្លាប់មួយនេះទម្លាប់អាក្រក់មួយនេះសូមកុំណាយកត្រាប់តាមមិនសោះពេលខ្លះណាខ្ញុំមិនជឿថាបងប្អូនមិនដឹងថាទង្វើនេះធ្វើឲ្យអាម៉ាស់មុខដល់ជាតិទង្វើនេះធ្វើឲ្យគេណាគេមើងងាយគេរិះគន់ដល់ខ្មែរយើងខ្ញុំមិនជឿទេពេលខ្លះគាត់ដឹងគាត់ដឹងថាអញ្ចឹងបើសិនជាអញនោមនៅទីនេះច្បាស់ណាបើគេថតបានបើគេយកទៅផ្សាយទូរទស្សន៍ផ្សេងផ្សេងតាម Facebook តើអាម៉ាស់ប៉ប៉ុណ្ណាជាពិសេសនឹងឯកសថារបស់គាត់មើលទៅហាក់បីដូចជាមន្ត្រីធ្វើការនៅប្រមរាជវាំងអញ្ចឹងបានគេនិយាយថាណាគ្របទៅមុខគូចង់ទៅណាទៅទៅណាចង់លក្ខណៈបែបដល់ហើយបាទអញ្ចឹងបងប្អូនដែលឃើញនៅរូបភាពនេះគិតគូពិចារណាទៅហើយបាទបងប្អូនប្រជាពលរដ្ឋមួយចំនួនលោកនៅតែគ្រប់ត្រកណាហើយពួកគាត់ងាកមកបន្ទោសទៅលើអាញាធរថាមិនមានការរៀបចំមង្គលសាធារណៈឲ្យបានច្រើនណាអញ្ចឹងជាកំហុសរបស់អាញាធរឬក៏យ៉ាងណាឬដោយសារតែពួកគាត់ទ្រាំមិនបានឬក៏គាត់ធ្វើការងារជាក្រុមត្រូវជំនុំជាក្រុមឬក៏យ៉ាងម៉េចណាកញ្ញារៀងស្អីចាអញ្ចឹងបាទសម្រាប់បងជីងយូណាគាត់ថានេះហើយខ្មែរលក់មុខខ្មែរខ្លួនឯងធ្លាប់បានជម្រាបជូនបងប្អូនប្រជាពលរដ្ឋហើយកន្លងទៅគ្មាននរណាដែលធ្វើឲ្យខ្មែរខ្មាស់គេជាងខ្មែរខ្លួនឯងទេរឿងច្រើនហើយកញ្ញារស្មីចាខ្មែរអើយដល់មុំឡើងហ្នឹងគាត់ថាបើមង្គលសាធារណៈគ្មានផងហ្នឹងមានណាបងនៅមុខPizza Company មានដល់តែ2-3មង្គលហើយទៅដល់ផ្សាររាត្រីក៏មានដែរហើយយើងអាចសុំហាងគេក្បែរក្បែរនេះមកប្រៀបថាអីដែរណាហើយគាត់ថាចូលមង្គលបើចូលមង្គលអស់លុយចាមិនមែនអស់5,000ទេអស់តែ500រៀលទេតែយើងគួរយក500រៀលមកលក់មុខមកលក់មុខប្រទេសជាតិទាំងមូលឬក៏យ៉ាងណាបងខ្មែរអើយរឹងមាំឡើងហេតុផលខ្លះណាបងយើងអាចទទួលយកបានទេការបំផ្លាញមុខមាត់ជាតិគឺយើងមិនអាចយកតាក់ហើយក៏ទ្រាំមិនបានដោយសារតែអស់500ហើយ500ហ្នឹងយើងយកបំផ្លាញមុខមាត់ជាតិដែលដូនតាខំថែរក្សាទុកជាយូរហើយឬក៏យ៉ាងម៉េចខ្ញុំឃើញថាបងប្អូនប្រជាពលរដ្ឋមួយចំនួនលោកការពីណាលោកការពីអ្នកដែលគាត់បានធ្វើនៅសកម្មភាពបែបនេះថាដោយសារតែខ្វះមង្គលសាធារណៈប៉ុន្តែខ្ញុំមើលជុំវិញព្រះបរមរាជវាំងដូចជាមង្គលសាធារណៈក៏មានច្រើនចាណាឆ្វេង50ម៉ែត្រស្ដាំ50ម៉ែត្រ100ម៉ែត្រមានច្រើនណាស់ហេតុអីក៏គាត់នៅតែធ្វើបែបនេះបងងើយបងដល់ពេលបងធ្វើអញ្ចឹងទៅផេកមួយចំនួនឥឡូវល្បីជាងគេសម្រាប់ថ្ងៃនេះតែម្ដងសម្រាប់ថ្ងៃប្រហោះនេះគឺល្បីជាងគេគឺប្រធានបតបាទបងបងមន្ត្រីធ្វើការនៅក្នុងវាំងនោមដាក់ចិញ្ចាំងវាំងនេះគឺជាប្រធានបតដែលក្តៅកគុកឲ្យបងប្អូនប្រជាពលរដ្ឋណាគាត់កំពុងតែធ្វើការរិះគន់ចាំបងលួចថាចុះបង្គន់នៅមន្ទីរពេទ្យគន្ធបុប្ផានៅចិត្តនឹងសោះមិនក៏មិនទៅជុះមិនក៏មិនទៅនោមទៅបងចឹងកតារបស់បងដោយសារបងទ្រាំមិនបានហាក់បីដូចជាមិនជាដំណោះស្រាយដោយសារតែបង្គន់សាធារណៈมันមានក្បែរនោះហាក់បីដូចជាមានដំណោះស្រាយបង្គន់ច្រើនណាអស់500ថាគេយកលុយបងអញ្ចឹងដោយសារតែគេយកលុយ500ចឹងដើរនោមដាក់វាំងដាក់អញ្ចឹងវាំងដាក់អីចឹងទៅចាអត់ទេព្រោះថាគាត់ថាអត់ជំរឿអត់លុយឬក៏
បងគុណនៅអត់គ្រប់គ្រាន់យកហើយណាបានជាងអីផ្សេងក៏គ្រាន់ជាងជាងវាំងដែរណាលោករតនាណាអាចអាចបងថ្ងៃក្រោយបើសិនជាបងឈឺទុកមិនបានបងអាចបាញ់ទៅទន្លេបានអត់មានណាឃើញទេបងណាបាញ់ទៅទន្លេបានខ្ញុំចាំថាពីមួយសមមួយថ្ងៃខ្ញុំបានលើករឿងតារាមួយចំនួនគាត់គូពីនៅបទចម្រៀងថៃហើយអ្នកនិពន្ធថៃក៏កំពុងតែប្រួយបារម្ភថាអ្នកចម្រៀងខ្មែរយកនៅស្នាដៃរបស់គេយកមកធ្វើជារបស់ខ្លួនផងយើងមួយសមមួយថ្ងៃយើងខ្មាស់គេមិនស្អាតហើយចាមួយសមមួយថ្ងៃបងប្អូនក៏លក់មុខហើយពលករដែលនៅក្នុងប្រទេសថៃគាត់រងការប្រមាថច្រើនដងណាស់ទៅហើយដោយសារតែរឿងចំឡងបាត់គេយកមកធ្វើបាក់ខ្លួនឯងដែលយើងហៅថាកូពីផាត់មិនស្អាតណាឥឡូវមិនតាន់បានប្រមាថថ្ងៃផងធ្វើឲ្យប្រជាពលរដ្ឋដែលរស់នៅក្នុងប្រទេសថៃគាត់រងភាពអាម៉ាស់មួយសារទៀតហើយចុះបើគេសួរពលករខ្មែរនៅក្នុងប្រទេសថៃគេថាបងអញ្ចឹងអីចរិតខ្មែរយើងអញ្ចឹងនោមដាក់របងវាំងតែជាទីសក្ការៈរាប់រយចំនួនបងមនោមអញ្ចឹងហើយយកហេតុផលថាឈឺនោមទ្រាំអត់បានឬក៏មានមង្គលសាធារណៈនេះជាហេតុផលដែលយើងទទួលយកបានអត់ណាខ្ញុំរើសស្អីចាដូចបងបុប្ផាជីមកថាត្រឹមត្រូវ500មានតែគ្នាជាប់ភារកិច្ចនៅដៃហើយកំពុងការពារគណៈប្រតិភូវៀតណាមព្រឹកមិញខ្ញុំមិនរើសអើងជាសាអីទេការគ្រប់ការមើលការខុសត្រូវការពារគណៈប្រតិភូគេគឺជារឿងត្រឹមត្រូវដែលគេមកប្រទេសយើងដល់ឡាយតើយើងគួរថាការពារគេឲ្យតំណមដាក់ព្រះបរមរាជវាំងឯងទៅលក់មុខខ្លួនឯងទេចាបងបងជាបានជាព្រះបរមរាជវាំងមួយហ្នឹងតើបានទេបងបុផាគីមណាខ្ញុំសូមលើកបងបុផាគីមហើយក៏ខ្ញុំមានមតិចម្បងបន្តិចជាមួយបងបុផាគីមអញ្ចឹងគាត់ជាប់ភារកិច្ចនៅដៃហើយកំពុងការពារគណៈប្រតិភូវៀតណាមព្រឹកមិញអញ្ចឹងនៅពេលដែលគណៈប្រតិភូវៀតណាមលោកអញ្ជើញមកតាមដានទស្សនាកម្ពុជានេះចង់ឲ្យគាត់តាមដានទស្សនាយើងនោមដាក់របងវាំងខ្លួនឯងឬមិនយ៉ាងម៉េចណែអញ្ចឹងមានគណៈប្រតិភូមានអ្នកធំធំហើយទូរទស្សន៍អាស៊ានលោកក៏បានយកព័ត៌មានពីទិន្នភាពនោះផងដែរប៉ុន្តែដល់ពេលដែលគាត់ងាកកាមេរ៉ាមកភ្លាមឃើញខាងបងបងមន្ត្រីហ្នឹងគាត់នោមដាក់របងវាំងរបស់ខ្លួនគាត់សើចបណ្ដោយថាអីមិនទៅនោមដាក់របងវាំងអញ្ចឹងណាហេតុផលខ្លះបងมันអាចយកមកដើម្បីរៀបរៀងនៅទង្វើមួយដែលมันអាចទទួលយកបានទេអញ្ចឹងគាត់អាចដោគ្នាណែគ្នាគាត់10ឬ20នាក់ដោម្ដងម្នាក់ម្ដងម្នាក់ម្ដងម្នាក់ទៅអញ្ចឹងគាត់ថាទ្រាំមិនបានទេខ្ញុំទ្រាំនោមនឹងមិនបានទេចុះមុនដែលទ្រាំមិនបានហ្នឹងតើយើងអាចទ្រាំបានអត់ណាមនុស្សហ្នឹងមិនមែនឈឺបាត់ជើងតូចហ្នឹងម្ដងទ្រាំបានឈឺម្ដងតិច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 អាចដោគ្នាបានតើបងចាដោម្ដងម្នាក់ដោម្ដងពីរនាក់ណាឬក៏ការរៀបចំរបស់គាត់មិនបានរលូនឬក៏យ៉ាងម៉េចអញ្ចឹងខ្ញុំឃើញថាអវ័យក៏ដោយព័ត៌មានអវ័យក៏ដោយដែល TNM លោកលើកឡើងតាក់តងនឹងភាពអាម៉ាស់របស់ជាតិតាក់តងនឹងភាពអាម៉ាស់របស់បងប្អូនប្រជាពលរដ្ឋលោកចាប់អារម្មណ៍ខ្លាំងណាស់ហេតុអីពីព្រោះបើសិនជាគាត់មានមិត្តភ័ក្តិជាជនជាតិកូរ៉េជនជាតិវៀតណាមណាមានមិត្តភ័ក្តិជាជនជាតិអីផ្សេងផ្សេងថៃអីចឹងទៅដល់ពេលយើងបានแชร์ចឹងទៅគេបានមើលដែរគេថាអឺមិនចឹងពួកម៉ាក់មិនប្រជាជនផងពួកម៉ាក់នោមដាក់វាំងចឹងមិនចឹងចាប៉ុន្តែសំខាន់បងបងពីរបីអ្នកក៏ខមមិនថាខាងថៃគេផ្សាយពិតមែនចាតែយើងយ៉ាងណាធានអត់មិនតាន់បានឃើញទេមិនដឹងទេគ្រាន់នេះជាខមមិនរបស់ប្រិមិត្តពីររូបថាថៃបានផ្សាយរួចហើយផ្សាយពិតមែនចាយើងក៏មិនដឹងថាគេផ្សាយដាក់ចំណងជើងបែបណាហើយគេអត្តបទគេរបៀបណាដែរយើងក៏មិនដឹងដែរណាគ្រាន់តែការលើកឡើងរបស់ប្រិមិត្តប៉ុន្តែបើផ្សាយមែននោះយើងមិនដឹងជាខ្មាស់គេប៉ុណ្ណាទេបើសិនជាខាងថៃផ្សាយមែនណាបងកោចាន់ស៊ីដូចជាបងបងជាច្រើនដែលបានខមមិននៅក្នុងកម្មវិធីរបស់យើងខ្ញុំគួតឈាមជំនួសខ្ញុំគួតឈាមខ្លាំងមែនតែម្ដងយើងតែងតែអួតណាខ្ញុំឃើញនៅក្នុងកម្មវិធីណាក៏ដោយខ្មែរយើងតែងតែអួតថាជាតិសាសន៍មួយនេះជាជាតិសាសន៍ដ៏អស្ចារ្យពុជខ្មែរគឺជាពុជខ្មែរដ៏ថែមក៏គឺមិនអោយជិបសាសផ្សេងមើងងាយសុំបីតែមួយកញ្ចក់
ហើយសំបីតែដីមួយចង្អាមក៏មិនឲ្យគេរំលោភដែរហើយក៏មិនទៅរំលោភបំពានទៅលើអ្នកណាវិញដែរចរិតកូនខ្មែរនេះមួយមួយស្មោះត្រង់ទន់ភ្លន់រៀបសារពីមុនណាប៉ុន្តែឥឡូវកូនខ្មែរមួយចំនួនតូចលោកនោមដាក់ជញ្ជាំងវាំងឥឡូវបងប្អូនប្រជាពលរដ្ឋបើសិនជាខាងថៃគេបានផ្សាយនូវរូបភាពមួយនេះមែនចុះនឹងអាចមានប្រទេសផ្សេងផ្សេងគេផ្សាយដែរអត់អាចមានកូរ៉េអាចមានជប៉ុនពីព្រោះថាយើងមិនអាចហាមគេបានទេយើងក៏ធ្លាប់យកព័ត៌មានគេមកផ្សាយដូចគ្នាដែរមែនអត់ចា៎ណាយើងក៏ធ្លាប់យកព័ត៌មានពីជប៉ុនពីថៃពីកូរ៉េពីអាមេរិកពីអង់គ្លេសយកមកផ្សាយជាព័ត៌មានអន្តរជាតិចុះបើសិនជាគេយកព័ត៌មានយើងទៅផ្សាយជាព័ត៌មានអន្តរជាតិវិញឬក៏យ៉ាងម៉េចដាក់ចំណងជើងណាខ្ញុំមិនដឹងទេខ្ញុំជឿតែធ្វើឲ្យខ្មែរយើងចុកឈាមណាកញ្ញាទាំងស្រីចឹងឃើញថាបងប្អូនប្រជាពលរដ្ឋលោកហាក់បីដូចជាខមមិនដូចគ្នាដូចជារស្មីបានលើកឡើងជាខមមិនថាប្រទេសកម្ពុជានិងប្រទេសថៃមានព្រះមហាក្សត្រមានវាំងស្រស់ស្អាតដូចគ្នាតែព្រះបរមរាជវាំងមានវាសាខុសគ្នាណាដល់ពេលគេលើកឡើងអញ្ចឹងបងប្អូនប្រជាពលរដ្ឋមានអារម្មណ៍ឈឺចាប់អត់ណាដល់បានលើកថាខ្មែរមានព្រះមហាក្សត្រដ៏ល្អដូចប្រទេសថៃមានព្រះបរមរាជវាំងស្អាតដូចប្រទេសថៃប៉ុន្តែវាសាខុសគ្នាយ៉ាងម៉េចគេបើសិនជានោមប៉ុណ្ណឹងណាមិនដឹងជាទោះប៉ុណ្ណាទេកញ្ញារៀងស្អីចាបើយើងទទួលស្គាល់ថាពិធីម្ដងម្ដងតែងតែមានមនុស្សការពារច្រើនរាប់រយនាក់ហើយទទួលស្គាល់ថាបង្គន់អាចប្រើមិនគ្រប់ប៉ុន្តែនាងខ្ញុំមិនទទួលយកត្រង់ថាគាត់ទៅនំទាស់ដោះតលដោយជ្រើសរើសនៅរបងព្រះបរមរាជវាំងហើយវាមានកន្លែងផ្សេងផ្សេងដែលអាចរបងឬក៏ទៅអាកន្លែងម្ដុំលោកតាស៊ីក្លូគាត់សម្រាប់ណាគាត់មានដងទឹកគាត់មួយហ្នឹងក៏មានព្រៃមកកញ្ចប់ដែរកន្លែងហ្នឹងក្បែរព្រះបរមរាជវាំងហ្នឹងដូចគ្នាតែម្ដងគាត់ដើរទៅមុខតិចទៀតចាមានទឹកមានអីមានលូទឹកសម្រាប់លូទឹកហូចអីទៀតចានឹងកន្លែងលោកពូស៊ីក្លូស៊ីក្លូគាត់សម្រាប់ចានេះហាបើសិនជាគាត់នោមម្នាក់ឬក៏មានអ្នកឈោបាំងណាមិនសូវជាបញ្ហាប្រហែលទេណាមិនសូវជាបញ្ហាប្រហែលទេប៉ុន្តែគាត់នោមម្ដងគាត់ដាក់គ្នាគាត់ម្ដង5ម្ដង5ម្ដង5ក៏ដូចថតស្ពតអញ្ចឹងនេះហាមើលទៅបងប្អូនស្មានតែថតស្ពតប៉ុន្តែអត់ទេបងប្អូនមជាពលរដ្ឋហើយគួរគិតទាំងអស់គ្នាបើសិនជាបងប្អូនគិតថាជាតិនេះគឺជាជាតិរបស់ខ្ញុំប្រទេសនេះគឺជាប្រទេសរបស់ខ្ញុំប្រទេសនេះគឺជាផ្ទះរបស់ខ្ញុំប្រហែលជាបងប្អូនមជាពលរដ្ឋអត់ធ្វើអញ្ចឹងទេហើយបងសំអល់គាត់ក៏បានអស់គុណធានអត់ណែបានផ្សាយរឿងដែលគួរឲ្យខ្លះគេណាពេលខ្លះហ่าបងដំរីប្រពន្ធមេឃយើងយកចង្អេរទៅបាំងអត់ចិត្តទេបាំងអត់ចិត្តទេរឿងរ៉ាវដូចបងក្នុង Facebook ដូចបងសយចន្ទធីសយចន្ទស៊ីក៏ថាបានទៅដល់ប្រទេសថៃគេបានផ្សាយនៅក្នុងប្រទេសថៃឲ្យប្រជាជនគេបានដឹងទូលំទូលាយហើយណាតាបងសយចន្ទស៊ីហ៎ចោះយើងមិនផ្សាយទេគេថាអើយខ្មែរពេលមានរឿងអញ្ចឹងអត់ផ្សាយទេអញ្ចឹងអ្វីដែលជារឿងបាត់ប្រជាពលរដ្ឋអ្វីក៏ដោយឲ្យជារឿងប្រយោជន៍ឲ្យជារឿងសក្តិសកយើងតែយកមកជម្រាបជូនដល់បងប្អូនប្រជាពលរដ្ឋចាមានបងប្អូនគាត់ថាអ្នកនៅថៃគាត់ថាជនជាតិថៃហ្នឹងសួរគាត់ថានៅរាជធានីភ្នំពេញអត់មានបង្គន់ទេអីចាចាមិនដឹងថាគេផ្សាយមែនឬក៏អត់ទេប៉ុន្តែបងប្អូននៅថៃគាត់និយាយថាអញ្ចឹងណាហើយក៏មានបងប្អូនខ្លះគាត់បន្តទៅលើសាលាក្រុងថាมันមានការដាក់នៅបង្គន់សាធារណៈចល័តព្រោះថាមនុស្សមានច្រើនហើយពួកគាត់ត្រូវប្រចាំការចាទទួលស្គាល់នេះក៏ជាឆក់លវែងមួយរបស់ខាងសាលាក្រុងដែរអញ្ចឹងឃើញថាបញ្ហាមួយចំនួនបងប្អូនប្រជាពលរដ្ឋគាត់លើកឡើងតាក់ទងនឹងអាជ្ញាធរដោយមិនបានទីចំឲ្យមាននៅទលំទលាយនៅបង្គន់អនាម័យទេទើបធ្វើឲ្យមាននៅកំហុសឆ្គងបែបនេះណាហើយសារទៅពួកគាត់ធ្វើការងារជាក្រុមផងអញ្ចឹងគាត់ត្រូវនោមជាក្រុមប
ប៉ុន្តែទោះជាយ៉ាងណាក៏ដោយសូមបងប្អូនប្រជាពលរដ្ឋទាំងមន្ត្រីមុននឹងធ្វើអ្វីសូមគិតពិចារណាផងអញ្ចឹងបើសិនជាបងគុណបន្ទប់ទឹកអត់មានគ្រប់គ្រាន់ណាយើងកុំជ្រើសទៅរបងវាំងអីចាក្បែរហ្នឹងមានហាងផ្សេងផ្សេងច្រើនណាស់បើសិនជានោមដាក់ណារបងហាងនោមដាក់របងតែប្រជាពលរដ្ឋមិនខ្វះគេដល់នោមដាក់របងព្រះបរមរាជវាំងទេប្រជាជនខ្មែរទូទាំងប្រទេសលោកគោរពស្រឡាញ់ព្រះមហាក្សត្រលោកគោរពស្រឡាញ់ព្រះបរមរាជវាំងណាជាទីសក្ការៈដល់ខ្ពង់ខ្ពស់សម្រាប់ខ្ញុំសម្រាប់បងប្អូនប្រជាពលរដ្ឋទាំងមូលចឹងនៅពេលដែលរូបភាពនេះបានកើតឡើងហាក់បីដូចជាមានការសំណោះខ្ញុំសំណោះមែនទេណាខ្ញុំសំណោះពីដើមឡើយបងប្អូនប្រជាពលរដ្ឋលោកបានសិក្សាតាំងពីថ្នាក់ទី1ដល់ថ្នាក់ទី12បងប្អូនសំណោះអត់ខ្ញុំក៏សំណោះខេតយើងប្រពន្ធណាខេតយើងប្រពន្ធណាប្រមាណទៅក្នុងប្រទេសនេះតាមប្រវត្តិសាស្ត្រខេតប្រពន្ធណាត្រូវបានបាត់បង់ទៅនឹងប្រទេសនោះចាបងឈុនហាយក៏ថាខំផ្សាយប្រយ័ត្នអត់ការងារចាពើគាត់ឲ្យយើងនិយាយរឿងពិតការពិតដែលរឿងកើតទៅហើយហើយល្បីពេញទៅហើយរហូតដល់គេផ្សាយក្រៅប្រទេសធានអឹមយកមកផ្សាយអត់ការងារក៏អត់ទៅយើងមិនដឹងធ្វើម៉េចទេបើយើងគាត់ទៅផ្សាយរឿងពិតហ្នឹងយើងមិនមែនបណ្ឌិតមកឲ្យណាអញ្ចឹងបើសិនជាយើងផ្សាយឲ្យគេបញ្ឈប់យើងកុំឲ្យផ្សាយខ្ញុំគាត់ទៅធាក់ស៊ីក្លូក៏បានណាធ្វើម៉េចបើយើងយកតែរឿងពិតជូនបងប្អូនប្រជាពលរដ្ឋក៏មានអ្នកគាត់អត់សប្បាយចិត្តដែរបងប្អូនត្រូវចាំថាដោយសារតែណាទង្វើរបស់បងប្អូនមួយចំនួននឹងហើយទើបខ្មែរយើងចាប់ផ្ដើមត្រូវបានគេរិះគន់ត្រូវបានគេបន្ទោសត្រូវបានគេមើលងាយយើងបងប្អូនមួយចំនួនហ្នឹងរឿងគេអាម៉ាស់យើងចិត្តបិទបាំងកុំឲ្យគេដឹងប៉ុន្តែគេបានដឹងរួចទៅហើយពីជំនាន់មុនបងប្អូនដឹងថាយើងបាត់បង់ទឹកដីដោយសារតែមានណាអ្នកឆ្លៀនពៀនពីស្ដាំផងពីឆ្វេងផងបាត់បង់នៅអរិយធម៌គេលួចទៅផងទាំងកេះទាំងកេះមានកំពីអីច្រើនណាណាប៉ុន្តែឥឡូវនេះយើងអត់បាត់បង់ទឹកដីទេប៉ុន្តែយើងបាត់បង់ដូចជានៅវប្បធម៌របស់យើងបងប្អូនមួយចំនួនហាក់បីដូចជាអត់ស្រឡាញ់វប្បធម៌ខ្លួនឯងទាល់តែសោះតែម្ដងចាយើងទទួលស្គាល់ដូចយើងជំរាបចឹងថាមេតជាដូចគាត់និយាយមេតជាលឹមលឹមចឹងទៅគាត់ឈឺនោមធំបានចាអាចជាបានព្រះបរមរាជវាំងនឹងមួយបានអត់បងអាចជានៅរបងព្រះបរមរាជវាំងនឹងទៅរបងផ្សេងផ្សេងនេះបានទេជំនួសដល់ជានៅសារមន្ទីរជាតិក៏ដូចជាព្រះបរមរាជវាំងនឹងបានទេអាចបងអីផ្សេងផ្សេងក៏បានឬក៏សុំបន្ទប់គេឬក៏ព្រៃមកកដប់ណានតិចក្បែរនឹងក៏បានដែរអស់ក៏អស់ចិត្តដែរមិនចឹងលោករតនាយើងអាចជាបានជាទៅព្រះបរមរាជវាំងនឹងយើងវាខ្មាស់គេណាហើយទីកន្លែងស្ការៈដល់គង់ពួននៃព្រះមហាក្សត្រកាលណែគេដឹងឮថាជាព្រះទីញារបស់ព្រះមហាក្សត្រហើយជារមណីយដ្ឋានទេសចរមួយដែលជាតិសាសនាមកក៏ដោយក៏ទីមួយក៏ចង់ទៅអង្គរវត្តហើយចង់ទៅមើលនៅព្រះបរមរាជវាំងបាទអញ្ចឹងសម្រាប់បងបាទបងលៀងក៏ថាពួកគាត់គ្មានជំនឿទេពួកគាត់ចុះពេទ្យកិច្ចដែលមិនអាចចាក់ចែងពីទីនោះច្បាស់ខាតគួរបន្តអ្នករៀបចំកម្មវិធីបានត្រូវចឹងយើងអត់បន្ទោសទៅលើអ្នកនេះយើងអត់បន្ទោសទៅលើអ្នកនោះទេធម្មតាការងារអ្វីក៏ដោយធ្វើជាក្រុមដល់ពេលរួមខុសហ่ะគួរតែរួមខុសជាក្រុមបានត្រូវអត់ចង់ឲ្យគាត់នេះច្អល់ណាបងណ៎អត់គាត់ក៏ចង់ណ៎មិនគួរបងឈ្មោះអីទៀតឧទាហរណ៍ណាឈ្មោះដារ៉ូអីចឹងទៅណ៎មួកសខោសនោះមិនគួរគាត់នោមចឹងទេខុសអញ្ចឹងណាតែបើខុសជាអង្គភាពមិនសូវជាធ្ងន់ទេប៉ុន្តែដល់ពេលដែលខុសជាបុគ្គលហាក់បីដូចជាធ្ងន់ណាស់បាទអញ្ចឹងអរគុណបងប្អូនប្រជាពលរដ្ឋដែលកំពុងតាមដានទស្សនា TNM តែម្ដងដែលសកម្មភាពនេះយើងកំពុងតែបង្ហាញកិត្តិយសមហាធំធេងហើយណាសម្រាប់ឲ្យប្រទេសផ្សេងគេបានឃើញទោះបីបងទោះបីខ្ញុំមិនផ្សាយក៏ដោយខ្ញុំជឿជាក់តាមពុតបាននិយាយពីផ្សាយណាបងខ្ញុំផ្សាយក្រោយគេទេចាព្រោះរឿងនឹងកើតឡើងតាំងពីព្រឹកមិញឯងសមិញលោករតនាណាតែល្បីគឺថ្ងៃមិញយើងមិនដឹងជាក់លាក់ថារឿងនេះកើតឡើងតាំងពីពេលណាទេតែប្រហែលជាព្រឹកមិញព្រោះថាព្រឹកមិញខ្ញុំក៏ស្ទះដែរខ្ញុំទៅធ្វើការអត់តនៅទេដ
ដោយសារតែមានក្បួនរថយន្តគណៈប្រតិភូច្រើនហើយវាកើតឡើងនៅព្រឹកមិញតែម្ដងអញ្ចឹងនិយាយពីការផ្សាយខ្ញុំផ្សាយក្រោយគេបំផុតនេះផេកជាច្រើនដូចផេកបងខេ01ឬក៏ផេកតរោជាច្រើនឬក៏ផេកផ្សេងផ្សេងបុគ្គលផេករបស់បុគ្គលឬក៏ Facebook របស់បុគ្គលគេផ្សាយអស់ហើយបងអើយអញ្ចឹងខ្ញុំមិនមកក្រោយគេទេខ្ញុំផ្សាយក្រោយគេទេហើយអ្វីដែលខ្ញុំផ្សាយនេះមិនមែនចង់ណាព្រះគុណជន់បលិចបងបងដែលកំពុងបំពេញភារកិច្ចដែលជាប់ភារកិច្ចមេមិនអោយទៅណាទេទោះជាបីជាគាត់ត្រូវណាបន្ទោបងដាក់ខោក៏គាត់អត់អោយទៅណាដែរអញ្ចឹងយើងអត់បន្ទោគាត់ទេប៉ុន្តែចង់ឲ្យបងប្អូនប្រជាពលរដ្ឋត្រូវតែយល់កុំមានភាពអាត្មានិយមភាពអាត្មានិយមរបស់បងប្អូនប្រជាពលរដ្ឋនេះហើយដែលធ្វើឲ្យវប្បធម៌របស់យើងពីមួយសម័យទៅមួយសម័យចេះតែដោនទៅក្រោមណាពីមួយសម័យទៅមួយសម័យចេះតែដោនទៅក្រោមតែម្ដងបើមិនអាណិតដល់ទ្រូងខ្ញុំនេះឬក៏អាណិតដល់ទ្រូងបងប្អូនប្រជាពលរដ្ឋដែលកំពុងតាមដានទស្សនាធានអឹមគួរតែអាណិតជាងគេដល់ពលរដ្ឋដែលគាត់ធ្វើការនៅក្នុងប្រទេសថៃណាអាណិតគាត់ផងដូចបងពីប្រសមិញគេថាហេ10ឆ្នាំហើយបងខ្ញុំនិយាយត្រង់ខាងថៃគេប្រជាពលរដ្ឋថៃអ្នកធ្វើការដូចជាមើលងាយខ្មែររត់ចិត្ត10ឆ្នាំហើយណាប៉ុន្តែគាត់គិតថាហេមើលងាយមើលទៅសម្រាប់ខ្ញុំមកធ្វើការយកលុយដែរប៉ុន្តែយូរយូរគាត់គិតថាភាពអត្មានិយមរបស់គាត់ពិតជាធ្វើឲ្យជាតិរបស់យើងនឹងកាន់តែធ្លាក់ទៅមួយកម្រិតទៀតចាមើលខមមិនបងរស់ដើម្បីជាតិគាត់ថាបើមានមង្គលក៏សមត្ថកិច្ចមិនចូលដែរព្រោះទំលាប់តាំងពីកំណើតមែនឡើយចាទទួលស្គាល់មានអ្នកខ្លះគឺទំលាប់អញ្ចឹងមានប្រគល់ក៏អត់ចូលប្រគល់តែសោកចិត្តទៅនោមដាក់របងឬក៏ប្រៃចាមានអ្នកខ្លះអញ្ចឹងមែនប៉ុន្តែសម្រាប់រឿងករណីនេះមានបងប្អូនខ្លះថាជាកំហុសរបស់អ្នកចាត់ចែងកម្មវិធីដែលមិនមានដាក់នៅបង្គន់ចំណាត់ចានេះខ្ញុំក៏យល់ឃើញថាដូចគាត់ដែរខមមិនតែអ្នកខ្ញុំមិនហ៊ានថាខុសខាងណាខុសខាងណាត្រូវថាខាងអ្នករៀបចំកម្មវិធីខុសទេប៉ុន្តែបើសិនជាអាចកម្មវិធីអ្វីលើកក្រោយក្រោយអាចទេដាក់បង្គន់សាធារណៈឲ្យច្រើនតិចមកចាជៀសវាងនៅរូបភាពអញ្ចឹងចេញមកវាខ្មាស់គេណាយើងមកចាំអង្គរផងបើគិតប្រទេសក្នុងអាស៊ានណាដូចយើងលើគេណោះបេតិកភណ្ឌរបស់យើងមកចាំអង្គរយើងមកចាំអង្គរផងគេស្គាល់កម្ពុជាគឺស្គាល់អង្គរមិនមែនតែគេស្គាល់កម្ពុជាដោយការគប់ពីចំឡងបទចម្រៀងពីគេមិនមែនគេស្គាល់កម្ពុជាដោយសារតែយើងទៅនោមដាក់របងវាំងគេអត់ស្គាល់ទេណាអរគុណសម្រាប់បងសៅបាទបាទអានទីមកកញ្ញារៀងស្អីយ៉នឧត្តមបាទបងយ៉នឧត្តមបងប្អូនជួយមើលខមមិនបងយ៉នឧត្តមទាំងអស់គ្នាធានអំជាអ្នកបង្កណាមកខ្ញុំមើលអត់ដាច់ទេបងណាអ្នកបង្កបង្កបន្តនៃការផ្សាយចង់ល្បីណាស់បណ្ដោះបង្អាក់ប្រទេសជាតិចង់បានផ្សាយធ្វើអីចង់ល្បីដើម្បីឲ្យគេនឹងផ្សាយពាណិជ្ជកម្មបានលុយមែនអនណាស់បាទអញ្ចឹងហ៎បងណាអ្នកមានភាពអាត្មានិយមដូចបងអញ្ចឹងណាបានជាមានអ្នកទំនោមនោះវាំងអ្នកមានភាពអាត្មានិយមដូចបងអញ្ចឹងណាបានទៅគប់ពីបទចម្រៀងគេឲ្យគេមើលងាយខ្មែរមកប្រទេសអ្នកដែលអាត្មានិយមដូចបងហ្នឹងណាបានបលែគីមីជាច្រើនចូលមកបំផ្លាញសុខភាពប្រជាពលរដ្ឋស្ទើរតែពេញប្រទេសអ្នកអាត្មានិយមដូចបងហ្នឹងណាបានធ្វើឲ្យគេមើលងាយខ្មែរដល់សពថ្ងៃតើភាពអាត្មានិយមមួយនេះសម្រាប់បងសម្រាប់ប្រជាពលរដ្ឋមួយចំនួនតើពេលណាទៅទើបយើងអាចណាលុបបំបាត់ចោលបានចាឥឡូវសួរបងប្អូនដែលកំពុងតាមដានទស្សនាជិត 1,000 នាក់តើធានអឹមផ្សាយនេះដើម្បីបន្តបង្អាក់ឬក៏ផ្សាយឲ្យគាត់បានដឹងថាតើគួរបន្តធ្វើបែបនេះឬក៏យ៉ាងណាចាតើយើងផ្សាយដើម្បីធ្វើឲ្យខូចមុខមាត់ជាតិឬក៏រឿងដែលកើតឡើងទៅហើយគេដឹងស្ទើរតែជុំវិញសង្កថាឡើងចំដល់ពិភពលោកហើយបើថៃផ្សាយមែននោះចាតើយើងផ្សាយធានអឹមផ្សាយទៅខុសដែរតើរឿងកើតឡើងទៅហើយហើយបណ្ដាញសង្គមផ្សព្វផ្សាយប្រងព្រាតតែម្ដងចាចឹងបងនៅតែគ្រប់គ្រងទង្វើបែបនេះទៀតបងខ្ញុំសរសើរបងមែនមកសរសើរដោយទឹកចិត្តណាទឹកចិត្តយ៉ាងម៉េចទេខ្ញុំសរសើរបងមែនបងឃើញអញ្ចឹងហើយបងនៅតែណាថាធីអនអំហ្នឹងចង់ល្បីមែនលោកអគ្គនាយកសែមរាចង់ល្បីមែនណាលោករតនាចង់ល្បីមែនបានយករឿងដែលណាមន្ត្រីដែលដូចជាធ្វើការក្នុងវាមន្ត្រីណា
បាទលោកមន្ត្រីនឹងនោមដាក់រវងវាងឲ្យធ្វើឲ្យខ្មាស់គេមកពិភពលោកនឹងយកមកផ្សាយនឹងចង់ល្បីមែនបើសិនជាខ្ញុំណាបងប្រុសខ្ញុំទៅរៀបចំឥឡូវខ្ញុំទៅរៀបចំមកបងបងខាងការពារគណៈប្រតិភូចា៎បន្តិចទៀតបងប្អូនប្រជាពលរដ្ឋនឹងថតបងឲ្យអញ្ចឹងបងចាំនាំគ្នានោមដាក់របងវាអស់គ្នាបងណា1 2 3នោមថតនេះដែលហៅថាខ្ញុំខុសដែលថាខ្ញុំបានបង្កើតសាច់រឿងហ្នឹងហើយថាខ្ញុំយកមកផ្សាយដើម្បីល្បីប៉ុន្តែសាច់រឿងហ្នឹងខ្ញុំមិនមែនយកមកផ្សាយទេបងណាបាទកើតរួចទៅហើយកើតរួចទៅហើយចឹងនៅពេលដែលយើងបានរៀននៅមេរៀនមួយនេះបើសិនវាមានកំហុសឆ្គងតើយើងគួរតែអភិវឌ្ឍវាយ៉ាងដូចម្ដេចដូចជារឿងដែលគេមើងងាយមើលថោកយើងរឿងចម្លងបាត់ចម្រៀងពីគេបើគេមើងងាយមើលថោកយើងហើយយើងនៅតែចម្លងទៀតឬក៏យ៉ាងម៉េចណែពេលខ្លះហ่าបងយើងព្យាយាមចាឥឡូវមើលខមមិននាយប្រាក់ប្រាំងក៏ថាសុំទោសនេះជាកង្វះកង្វះខាតបច្ចេកទេសនៃក្រមពិធីការរបស់ប្រតិភូពួកគាត់បង្កើតឲ្យមានមេរៀនជាបទពិសោធន៍ចានាងខ្ញុំទទួលយកបាននៅការខមមិននេះចាព្រោះហាគាត់គាត់ឃើញហើយគាត់ទទួលស្គាល់ថាខុសហើយខ្វះនៅបច្ចេកទេសហើយគាត់ថាជាបទពិសោធន៍សម្រាប់លើកក្រោយនេះអ្វីដែលយើងចង់បានដែល TNM ចង់បានហើយចង់ចង់ឲ្យបងប្អូនខ្មែរបើកចិត្តទូលាយថងចំណុចហ្នឹងថាអ្នកខ្លះគាត់ទទួលស្គាល់ថាគាត់ពិតជាបានឃើញចឹងខុសមែនហើយគាត់មើលទៅឃើញចឹងគឺខុសមែនគឺកំហុសបច្ចេកទេសនិងបទពិសោធន៍លើកក្រោយចា៎ហើយបើសិនជាយើងមិនផ្សាយលើកនេះលើកក្រោយក៏នៅតែកើតមាននៅករណីចឹងដូចគ្នាមិនចឹងលោករតនាបើសិនជាយើងអត់ផ្សព្វផ្សាយចឹងបងប្រុសមិញក៏ថាធៀបអំព្រោះតែចង់ល្បីផ្សាយល្បីបន្តបង្អាប់ជាតិខ្លួនឯងសួរថាបើសិនជាយើងមិនផ្សាយតើលើកក្រោយជឿជាក់ទេថាមិនមានករណីនឹងកើតឡើងទៀតបាទចឹងបងប្អូនគួរតែគិតពិចារណាទាំងអស់គ្នាជាតិសាសមួយនេះពិតជាត្រូវការយើងទាំងអស់គ្នាណាចឹងរាល់ព័ត៌មានខ្ញុំមិនចង់ល្បីទេបងប្អូនប៉ុន្តែគ្រាន់តែចង់ឲ្យបងប្អូនកុំមានភាពអាត្មានិយមច្រើនពេកឃើញខុសខ្ញុំថាខុសទៅការការពាររបៀបបុគ្គលមួយចំនួននេះហើយមិនការពារដើម្បីឲ្យគាត់ល្អណាបងការពារអញ្ចឹងគឺបន្តឲ្យលោកនឹងក៏នោមអញ្ចឹងតទៅទៀតឬក៏យ៉ាងម៉េចអញ្ចឹងឲ្យតែមានគណៈប្រតិភូលោកមកពីអាមេរិកលោកមកពីវៀតណាមលោកមកពីថៃត្រូវតនោមអញ្ចឹងទៀតឬក៏យ៉ាងម៉េចចា៎ណាកញ្ញារឿងស្អីអញ្ចឹងបាត់រឿងខ្លះបើសិនជាបាត់មិនល្អយើងយកមកដើម្បីកែតម្រូវតាបើសិនជាយើងត្រូវប្រជាគាត់បងឯងនោមខ្ញុំបងឯងកុសហើយណាបងឯងត្រូវតែណាទទួលសុំទោសជាសាធារណៈឬក៏យ៉ាងម៉េចទទួលទោសយ៉ាងម៉េចអាហ្នឹងទើបយើងយកព័ត៌មានមកផ្សាយដើម្បីជន់ប្រលិចប៉ុន្តែនេះអត់ទេណាដោយសារតែខ្វះខាតផ្នែកបច្ចេកទេសបងបងហ្នឹងក៏រៀបចំមិនឲ្យគាត់ចេញហើយគាត់ភ្លេចគិតថាណាគាត់ហូបហើយត្រូវបញ្ចេញចោលអញ្ចឹងណាចា៎បាទអរគុណសម្រាប់បងប្អូនដែលកំពុងតាមដានទស្សនា TNM ដែលគ្រប់គ្រង TNM ធ្វើរឿងដែលណានិយាយមួយម៉ាត់ទៅឃើញពលឺថ្ងៃម្ដងរឿងអវ័យដែលជាប្រយោជន៍របស់បងប្អូនប្រជាពលរដ្ឋរឿងអវ័យដែលជាប្រយោជន៍សង្គមយើងតែងតែឆ្កឹះតែងតែលើកជូនដល់បងប្អូនប្រជាពលរដ្ឋឲ្យលោកគាត់បានឃើញចឹងបងប្អូនដែលគាត់កំពុងតែមើលធានអំចំនួនជិត 1,000 នាក់នេះឬក៏ពេលដែលយើងផ្សាយហើយអ្នកទស្សនា 30k 40k អញ្ចឹងប្រសើរជាងខ្ញុំជាមួយនឹងកញ្ញារៀងសៃជិះម៉ូតូដុបទៅប្រាប់តាមផ្ទះតើយើងអស់ចំនួននឹងអត់ប្រាប់មួយខែក៏មិនទាន់អស់ផងណាដល់ប្រាប់បងប្អូនជាប្រវត្តិអ្នកបងមកគួរតនោមអ្នកឧទាហរណ៍ខ្ញុំដិតរូបនឹងមកប៉ុស្តិ៍អញ្ចឹងណាអ្នកបងមកគួរតនោមដាក់របងព្រះបរមរាជវាំងអញ្ចឹងទេបងណាណាមិនគួរទេចឹងខ្ញុំប្រាប់តាណាក៏មិនដែរមានតែបាទផ្ដាំផ្ញើសំឡេងឬក៏រូបភាពតាមប្រព័ន្ធផ្សព្វផ្សាយហើយបងប្អូនឃើញអញ្ចឹងថាมันល្អมันសមអញ្ចឹងណែនាំប្អូនណែនាំកូនណែនាំចៅណែថាកូនណាកុំទៅធ្វើកុំទៅនោមអីអញ្ចឹងណាបាទទីដែលពិភពលោកគេទទួលស្គាល់ថាមានអវ័យចំណាស់ខ្លាំងបំផុតក្នុងពិភពលោកគាត់ថាគាត់តបណាគាត់ថាតាគាត់នោមនៅនឹងរាល់ថ្ងៃមែនចាព្រោះតាមមួយថ្ងៃហ្នឹងហើយទៅគេចុះផ្សាយដល់ថៃហ្នឹងហើយចាបងប្រុស
បងមួយថ្ងៃណាបងមួយថ្ងៃដល់ថៃចាគាត់ថាចុះពេលគាត់នឿយហត់ហ្នឹងមិនក៏លោកមិនផ្សាយផងចឹងណាបងណាយើងទទួលស្គាល់ទូរទស្សន៍ក្នុងស្រុកគាត់បានផ្សាយទលំទលាយហើយនៅរឿងហ្នឹងរឿងគណៈប្រតិភូរឿងនឿយហត់ហើយយើងក៏មាននៅគម្រោងសពរដ្ឋធម៌យកសពជូនដល់មន្ត្រីប៉ូលីសដែលគាត់បំពេញការងារតាមស្តុកឬក៏បំពេញការងារនៅកន្លែងណាដែលយើងឃើញថានៅហត់យើងបានយកសុខទុក្ខរបស់គាត់អីតាប៉ុន្តែនៅពេលដែលគាត់មានចន្លោះបង្ហោងយើងក៏ទៅបំពេញអញ្ចឹងបើសិនជាឃើញគាត់ចន្លោះបង្ហោងខ្ញុំនៅតែគ្រប់គ្រងឲ្យគាត់បាទនោមដាក់នឹងទៀតឬក៏យ៉ាងម៉េចបងប្រុសឬសុំបងប្រុសជួយបន្តិចមកណាពីព្រោះថាមួយថ្ងៃផងគាត់ខ្វះគេដល់ថៃចឹងចូលបើសិនគាត់នោមមួយថ្ងៃយើងដល់ណាទៅបងណាបងប្អូនប្រជាពលរដ្ឋលោកពិតជាមានការឈឺចាប់បើសិនជាគាត់ធ្វើការនៅកូរ៉េគេផ្សាយព័ត៌មានហ្នឹងគាត់ធ្វើការនៅថៃគេផ្សាយព័ត៌មានហ្នឹងតើហេតុអ្វីទៅហេតុអ្វីទៅតែប៉ុណ្្នឹង BBN ហ្នឹងនាងខ្ញុំមិនដឹងថាសារព័ត៌មានក្រៅប្រទេសឬក៏ក្នុងប្រទេសមានបងប្អូនណាដឹងគាត់ជួយប្រាប់ផងគាត់ថារូបភាពនេះគឺ BBN ក៏បានចុះផ្សាយដែរBBN ចា BBN អាចជាសារព័ត៌មានក្រៅប្រទេសឬក៏យ៉ាងណាចានេះខ្ញុំមិនដឹងដែរចាព្រោះថាយើងគិតទៅតាំងពីព្រឹកដល់ថ្មនេះគឺហេតុការណ៍នឹងវាធូរធ្លាយអស់ហើយវាមិនអាចទៅបិទចិត្តទេ TNM គ្រាន់តែផ្សាយហ្នឹងគឺមានចង់ដឹងតាមមតិយោបល់បងប្អូនតើគួរបន្តធ្វើបែបនឹងទៀតឬក៏បងបងគួរតែកែប្រែឬក៏អ្នករៀបចំវិធីការគួរតែមានបង្គន់សាធារណៈឲ្យបានច្រើនបង្គន់ចល័តដូចដែលបងប្អូនគាត់ comment អញ្ចឹងទេចាបាទអញ្ចឹងដូចជម្រាបជូនបងប្អូនជាប្រព័ន្ធអញ្ចឹងដំរីងាប់តាំងពីផឹកមកដល់ឥឡូវច្បាស់ស្អុយហើយទោះបីយកឲ្យក្របក្រៅក៏នៅតែស្អុយដែរឥឡូវកំពុងតែភៀសឲ្យបងប្អូនជាប្រព័ន្ធខ្មែរអើយណាបាទសង្ឃឹមថាមេរៀនមួយនេះគឺជាណាចំណេះដឹងដល់បងប្អូនជាប្រព័ន្ធគឺជាគំរូដល់បងប្អូនជាប្រព័ន្ធខ្មែរយើងដែលលោកនិយមមិនមែនថាទៅលេងព្រះបរមរាជវាំងទេប្រាសាទអង្គរវត្តក៏ដូចគ្នាប្រាសាទព្រៃគប់ក៏ដូចគ្នាបឹងទន្លេសាបក៏ដូចគ្នាឬក៏ទន្លេសមុទ្រក៏ដូចគ្នាកុំបត់ជើងទៅពីទៅពីណាបងបងខ្លះខ្ញុំឃើញថាទៅប្រាសាទអង្គរវត្តហ្នឹងក៏ដាក់ក្បែរហ្នឹងក៏មានដែរបាទក៏មានដែរអញ្ចឹងបាទអរគុណបាទចំណាយពេល1ម៉ោងដើម្បីបាទតេះរីពិចារណាឬក៏ដោះបដូរយោបល់រិះគន់ដើម្បីស្ថាបនាតេតងជាមួយនឹងរឿងដែលកំពុងតែផ្ទុះការពីថ្ងៃមិញអញ្ចឹង TNM អត់ចង់បានច្រើនទេបងប្អូនប្រជាពលរដ្ឋគ្រាន់តែនាំដំណឹងពិតជូនដល់ប្រិយមិត្តនាំរូបភាពពិតជូនដល់បងប្អូនប្រជាពលរដ្ឋ